បើសិនបើបងប្អូនមានអារម្មណ៍ថាត្រូវលក់មាសទាំងដែលមិនទាន់មានតម្រូវការលុយបារម្ភពីការខ្លាចឬក៏ការភ័យអំពីការធ្លាក់ចុះនៅតម្លៃមាសតាមរយៈការព្យាករណ៍ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអង្គុយស្វែងរកព័ត៌មានឲ្យបានច្រើនជាជាងពេលដែលមាសឡើងនាំគ្នាសម្រុកទិញពេលដែលមាសចុះ correction ណាពេលដែលមាសចុះតាមរយៈ correction របស់វាបងប្អូននាំគ្នាសម្រុកលក់ចេញអញ្ចឹងទិញក៏ខាតលក់ក៏ខាតអត់មានផលចំណេញទេលើកទឹកចិត្តម្ដងទៀតសម្រាប់អ្នកដែលសន្សំមាននៅក្នុងរយៈពេលវែងវាគឺជាពេលវេលាសម្រាប់អ្នកទាំងអស់គ្នាសម្រាប់ការសន្សំនៅក្នុងរយៈពេលវែងគោលនយោបាយធនាគារសហរដ្ឋអាមេរិករួមជាមួយនឹងគោលនយោបាយភូមិសាស្ត្រសេដ្ឋកិច្ចរបស់ពិភពលោកវាមិននៅឆ្ងាយគ្នាប្រមាណទេភាពប្រែប្រួលនឹងការឡើងតម្លៃមាសនឹងការឡើងហើយក៏នឹងឃើញមានអ្នកទិញមាសនៅក្នុងតម្លៃខ្ពស់ម្ដងទៀតផងដែរជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី15ខែ7ឆ្នាំ2026មាសបានឡើងវិញនៅក្នុងតម្លៃ$492នៅក្នុងមួយជីឬក៏ឡើងមកនៅឈរនៅក្នុងតម្លៃ$4050.70សេននៅក្នុងមួយអង្គយើងនឹងជំរាបជូន support និង resistance សម្រាប់បងប្អូនដែលតាមដានតម្លៃមាសពីម្សិលមិញយើងមានរបាយការណ៍មួយប៉ុន្តែយើងក៏មានព័ត៌មានទាក់ទងជាមួយនឹងភូមិសាស្ត្រនយោបាយឬក៏សង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ៃរ៉ុនផងដែរដោយសារតែយើងឃើញរបាយការណ៍ CPI ឬក៏អតិផរណារបស់សហរដ្ឋអាមេរិកនៅក្នុងខែមិថុនាបានធ្លាក់រហូតដល់ទៅ 3.5% ដែលការរំពឹងទុកនោះគឺ 3.8% អញ្ចឹងតម្លៃអតិផរណាធ្លាក់បានធ្វើឲ្យនិន្នាការនៃការរំពឹងនៃការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកមានភាពច្របូកច្របល់បន្តិចដោយភាគរយនៃការដំឡើងអត្រាការប្រាក់ធ្លាក់ចុះអញ្ចឹងយើងឃើញតម្លៃមាសមានការកើនឡើងមែនតែតម្លៃមាសទេមិនសិនមិញយើងក៏ឃើញផ្សារស្តុករបស់សហរដ្ឋអាមេរិកក៏មានការកើនឡើងផងដែរ Bitcoin ក៏មានការកើនឡើងដែរបន្ទាប់ពីទិន្នន័យឬក៏បន្ទាប់ពីគោលនយោបាយនៃការកាត់បន្ថយអត្រាការប្រាក់ធ្លាក់ចុះហេតុអីពីព្រោះនៅក្នុងពេលបច្ចុប្បន្នមនុស្សមិនសូវមានប្រាក់ទេអញ្ចឹងកាលណាបើសិនតែមានការដំឡើងអត្រាការប្រាក់បន្ថែមទៀតផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចកំពុងតែបន្តទៅទៀតការដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចចេញពីទ្រព្យសម្បត្តិមួយចំនួនក៏នឹងបន្តបន្ថែមទៅទៀតខណៈដែលលុយធំកំពុងតែដកចេញពីទីផ្សារកំពុងតែឈរមើលតើពួកគេនឹងខ្ជាក់លុយរបស់គេទៅទ្រព្យសម្បត្តិមួយណាក្នុងពេលបច្ចុប្បន្នច្បាស់ណាស់អ្វីដែលពួកគេនឹងបង់លុយចូលទៅក្នុងសេដ្ឋកិច្ចគឺការទិញបណ្ណបំណុលរបស់សហរដ្ឋអាមេរិកឬក៏ទិញបណ្ណបំណុលរបស់តំបន់អឺរ៉ុបនៅក្នុងពេលបច្ចុប្បន្នការជួញដូរមាសក្តីការទិញផ្សារហ៊ុនក្តីការជួញដូរ crypto ក្តីគឺត្រូវបានជួញដូរដោយអ្នកវិនិយោគតូចតែប៉ុណ្ណោះអញ្ចឹងហើយមកយើងឃើញទីផ្សារ crypto មិនមានការកើនឡើងខ្លាំងទីផ្សារមាសក៏មិនមានការកើនឡើងខ្លាំងហើយទីផ្សារតែទៅជាមួយនឹងផ្សារហ៊ុនក៏មិនមានការកើនឡើងខ្លាំងដែរអញ្ចឹងអត់ជារឿងចម្លែកទេគឺកំពុងតែរងចាំមើលរបាយការណ៍ឬក៏គោលនយោបាយនៃការដំឡើងឬក៏រក្សាអត្រាការប្រាក់អ្វីដែលយើងដឹងលុយធំប្រកាសជារត់ចូលទៅក្នុងបណ្ណបំណុលសិនហើយមុនបំរែបំរួលថ្មីមុនពេលដែលខ្ញុំនឹងបង្ហាញអំពីទិន្នន័យលម្អិតរបស់របាយការណ៍អតិផរណារួមជាមួយនឹងគោលនយោបាយនៃការកាត់បន្ថយឬក៏ដំឡើងអត្រាការប្រាក់សហរដ្ឋអាមេរិកខ្ញុំចង់បន្ថែមព័ត៌មានឲ្យបងប្អូនតើទៅជាមួយនឹងបញ្ហាភូមិសាស្ត្រនយោបាយដែលកំពុងតែកើតហើយក៏ស្ថិតនៅក្នុងភាពបញ្ច្រាស់នៅអ្វីដែលបងប្អូនទទួលបានតើទៅជាមួយនឹងរបាយការណ៍ CPI ផងដែររបាយការណ៍ CPI បង្ហាញថាអតិផរណាធ្លាក់ចុះ 3.5% ដោយសារតែមានបទជុកបាញ់កាលពីខែឧសភាកន្លងទៅប៉ុន្តែក្នុងពេលបច្ចុប្បន្នយើងអាចឃើញបានតែទៅជាមួយនឹងបទជុកបាញ់នឹងត្រូវបានដួលរលំទៅហើយរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ុនហើយក្នុងពេលបច្ចុប្បន្ននេះច្រកអូម៉ង់ឬក៏ច្រកហាម៉ូសតែទៅជាមួយនឹងការដឹកជញ្ជូនមានការវាយប្រហារគ្នាប្រេងតែទៅជាមួយតម្លៃ brand ហ្នឹងគឺការឡើងរហូតដល់ទៅ$85បូកមានថាវាឡើងចុះនៅក្នុងតំបន់ហ្នឹងពិភពលោកកំពុងតែបារម្ភទៅលើរឿងអតិផរណាត្រឡប់មកវិញហើយបំរែបំរួលតែទៅជាមួយនឹងសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ុនលែងជាសង្គ្រាម proxy ហើយកាលពីមុនយើងគិតថាសហរដ្ឋអាមេរិកធ្វើសង្គ្រាមឲ្យជំនួសអ៊ីស្រាអែលហើយសម្រាប់អ៊ីរ៉ង់មានក្រុមភេរវកម្មមានហូទីមានយេម៉ែនឬក៏មានក្រុមភេរវកម្មផ្សេងដែលខ្លួននឹងយកមកធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីស្រាអែលប៉ុន្តែបច្ចុប្បន្នវាគឺជាសង្គ្រាមដាក់ចំមកគ្នាបន្ទាប់ពីអ៊ីរ៉ុនប្រកាសក្នុងការសម្លាប់លោកដូណាល់ត្រាំយើងឃើញសហរដ្ឋអាមេរិកបាញ់រហូតដល់ទៅ3ដងកាលពីយប់មិញហើយអ៊ីរ៉ុននឹងក៏បានវាយប្រហារតាមមីស៊ីលនិងដ្រូនមកវិញដែរដើម្បីវាយកំទេចនៅទីតាំងយោធារបស់សហរដ្ឋអាមេរិកក្នុងនោះយើងក៏ឃើញបណ្ដាប្រទេសនៅអាស៊ីកាលិចជាប់នៅជុំសមុទ្រនឹងក៏ចាប់ដើមចូលរួមក្នុងការវាយប្រហារដូចគ្នាដែរទៅលើប្រទេសអ៊ីរ៉ុនដូចគ្នាតែទៅជាមួយនឹងការវាយប្រហារទៅលើកប៉ាល់ឬក៏នាវាដឹកប្រេងឬក៏ដឹកទំនិញក៏ចាប់ដើមកើតមានតាមរយៈពួកប្រដាប់អាវុធរបស់អ៊ីរ៉ុនដូចនេះច្រកហូម៉ូសបិទជាផ្លូវការលែងជាសង្គ្រាម proxy
ប៉ុន្តែវាជាសង្គ្រាមតំបន់តែម្ដងហើយលើសពីសង្គ្រាមតំបន់វាគឺជាសង្គ្រាមដែលគេគិតថ្លៃពីពិភពលោកកន្លងទៅយើងឮអ៊ីរ៉ង់ក៏ចង់យក 20% ពីការដឹកជញ្ជូនប្រេងឬក៏ទំនិញទាំងអស់ដែលឆ្លងកាត់ Hormuz ប៉ុន្តែបច្ចុប្បន្ននេះយើងឃើញលោក Donald Trump ក៏បានលើកឡើងពីគំនិតនេះដែរសហរដ្ឋអាមេរិកចង់យកតាក់ទងជាមួយនឹងសេវាការពារហ្នឹងរហូតដល់ទៅ 20% រាល់ការដឹកជញ្ជូនប្រេងឬក៏ដឹកជញ្ជូនទំនិញតាមច្រក Hormuz ឧទាហរណ៍បើសិនបើតម្លៃទំនិញមានតម្លៃរហូតដល់ទៅ100លានអញ្ចឹងគ្រាន់តែការបង់ fee តែទៅជាមួយនឹងការបង់សេវាការពារដែលសហរដ្ឋអាមេរិកនឹងការពារជូនហ្នឹងគឺអស់20លានហើយអញ្ចឹងរឿងដែលយើងកំពុងតែនឹងឃើញបន្តទៅទៀតដែលអតិផរណាធ្លាក់ចុះ 3.5 នេះវាគ្រាន់តែជារឿងបន្តអាសន្នទេយើងនឹងឃើញស្ថានភាពតឹងតែងរបស់យោធាយើងនឹងឃើញការបិទតែទៅជាមួយនឹងច្រក Hormuz នឹងដដែលដែលប្រេង 20% របស់ពិភពលោកពឹងពាក់អាស្រ័យដឹកតាមច្រក Hormuz ហើយបច្ចុប្បន្ននេះប្រេងបច្ចុប្បន្នមានតម្លៃចុះថោកគឺដោយសារការកាត់បន្ថយការនាំចូលរបស់ប្រទេសចិនកាត់បន្ថយរហូតដល់ទៅ5លានបារ៉ែលនៅក្នុងមួយថ្ងៃជាតួលេខខ្ពស់ជាស្ថានភាពមួយធ្វើឲ្យតម្លៃប្រេងមានភាពនឹងណប៉ុន្តែប្រសិនបើប្រទេសចិនចាប់ផ្ដើមនាំចូលមកវិញយើងនឹងឃើញតម្លៃប្រេងកើនឡើងលើសពីអ្វីដែលយើងកំពុងតែឃើញនៅក្នុងពេលបច្ចុប្បន្នផលប៉ះពាល់កំពុងតែបន្តប៉ះពាល់បណ្ដាប្រទេសដូចជាអារ៉ាប៊ីសាអូឌីអារ៉ាកុយវ៉ែតអារ៉ាប់រួមជាមួយនឹងកាតាអ៊ីរ៉ង់ខ្លួនឯងហ្នឹងក៏សិតតែជារងគ្រោះតាមរយៈការដួលរលំនៃការនាំចេញប្រេងរបស់ខ្លួនតម្លៃប្រេងតម្លៃហ្គាសតម្លៃឧស្ម័នតម្លៃសាំងសម្ភារៈវេចខ្ចប់សម្ភារៈតេតិនជាមួយនឹងកសិកម្មរួមទាំងជីគីមីផ្សេងទៀតនឹងការឡើងប៉ោងការខ្វល់ខ្វាយអំពីអតិផរណានឹងត្រឡប់មកវិញសម្រាប់អ្នកទាំងអស់គ្នាឬក៏សម្រាប់ពិភពលោកអញ្ចឹងហើយបានជា IMF ឬក៏ World Bank នៅតែរក្សាគោលជំហរក្នុងការព្យាករណ៍អំពីបញ្ហាអតិផរណាការឡើងនឹងធ្វើឲ្យមានផលប៉ះពាល់ទៅដល់ពិភពលោកទាំងមូលរួមជាមួយនឹងប្រទេសកម្ពុជាដែលយើងតែឃើញថាតម្លៃប្រេងធ្លាក់មានមូលហេតុនៃការធ្លាក់ឡើងគឺមានមូលហេតុនៃការឡើងនេះគឺជាព័ត៌មាននៃភូមិសាស្ត្រតំបន់ដែលខ្ញុំជម្រាបជូនបងប្អូនដែលបងប្អូនអាចដឹងបានថាអ្វីឬក៏តួលេខដែលបងប្អូនកំពុងតែទទួលបាននៅព្រឹកនេះគឺជាតួលេខបញ្ច្រាស់សម្រាប់ខែក្រោយឥឡូវយើងចូលមើលទៅលើរបាយការណ៍អតិផរណារបស់សហរដ្ឋអាមេរិកយ៉ាងលម្អិតបន្តិចជាមួយខ្ញុំម្សិលមិញយើងទទួលបានរបាយការណ៍ CPI ការវាស់ស្ទង់អតិផរណាតាមរយៈអ្នកប្រើប្រាស់ដែលធ្លាក់មក 3.5 ការរំពឹងទុកគឺ 3.8 ហើយបើសិនជាយើងមើលអតិផរណានៅក្នុងការពីខែមុនខែឧសភានោះអតិផរណាបានកើនឡើងរហូតដល់ទៅ 4.2% អានោះជាតួលេខមួយខ្ពស់ដែលគេរំពឹងថាវានឹងមានផលប៉ះពាល់ខ្លាំងបន្ទាប់ពីបញ្ហាសង្គ្រាមបានបង្កើតឡើងហើយតុល្យភាពតេតិនជាមួយនឹងស្ថានភាពទូទៅនៃបរិយាកាសនៅប្រចាំមុខពីនឹងជះកម្ដៅទៅដល់ទូទាំងពិភពប៉ុន្តែការធ្លាក់ចុះនេះនៅក្នុងពេលបច្ចុប្បន្នវាគ្រាន់តែជារឿងរ៉ាវបណ្ដោះអាសន្នទេហើយសម្រាប់តម្លៃមាសដែលបងប្អូនឃើញនៅក្នុងពេលបច្ចុប្បន្ននេះក៏ជារឿងរ៉ាវបណ្ដោះអាសន្នដែរឥឡូវនេះយើងមើលតារាងមួយទៀតតទៅជាមួយនឹងអតិផរណាស្នូរបស់សហរដ្ឋអាមេរិកដដែលអតិផរណាស្នូគេដកតម្លៃអាហារនិងតម្លៃធម្មពលចេញពីព្រោះតម្លៃអាហារនិងតម្លៃធម្មពលវាឡើងចុះមិនប្រកបទេវាឡើងចុះលឿនអញ្ចឹងការពីមុនគឺ 2.9% តទៅជាមួយនឹងអតិផរណាស្នូហើយបច្ចុប្បន្ននេះធ្លាក់មក 2.6% វាជាតួលេខយ៉ាងល្អប្រសើរសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកចង់បានយើងឃើញថាផ្សារស្តុកបានឡើងថ្លៃបានបំណុលលក់ដាច់ជាងមុនតម្លៃមាសមានការកើនឡើងតម្លៃប្រាក់មានការកើនឡើង crypto ឬក៏ Bitcoin ឬក៏ទ្រព្យសម្បត្តិ digital ហ្នឹងក៏មានការកើនឡើងខ្លាំងផងដែរត្បិតការធ្លាក់តម្លៃនៃតម្លៃធម្មពលរហូតដល់ទៅ 5.7% នៅក្នុងខែមិថុនានោះវាធ្វើឲ្យអ្នកវិនិយោគទាំងឡាយលែងមានការបារម្ភខ្លាំងអំពីស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកជាពិសេសនោះគឺគោលនយោបាយនៃការដំឡើងអត្រាការប្រាក់តែម្ដងឥឡូវបើយើងមើលពីរបាយការណ៍តទៅជាមួយនឹងការដំឡើងអត្រាការប្រាក់នៅក្នុងថ្ងៃទី29ខែកក្កដាឆ្នាំ2027នេះមុនរបាយការណ៍ CPI បង្ហាញចេញយើងឃើញថាតួលេខនៃការដំឡើងអត្រាការប្រាក់នៅថ្ងៃទី29វាមានភាគរយខ្ពស់ណាស់រហូតដល់ទៅ 41.7% ប៉ុន្តែបច្ចុប្បន្ននេះគឺតួលេខនេះធ្លាក់មក 16.6% អញ្ចឹងវាធ្លាក់ខ្លាំងណាស់តែទៅជាមួយនឹងការដំឡើងអត្រាការប្រាក់ហើយការរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅស្ថានភាពដដែលគឺស្ថិតនៅក្នុងតម្លៃ 83.4% ដោយតែខ្ញុំជំរាបជូនបងប្អូនកាលពីម្សិលមិញយើងនឹងមិនឃើញមានការដំឡើងអត្រាការប្រាក់នៅក្នុងថ្ងៃទី29ខែ7ឆ្នាំ2026នោះទេប៉ុន្តែយើងអាចមើលទៅលើគោលនយោបាយនៃការដំឡើងអត្រាការប្រាក់នៅក្នុងខែកញ្ញានិងនៅក្នុងខែធ្នូឆ្នាំ2026តើសហរដ្ឋអាមេរិកអាចនឹងដំឡើងអត្រាការប្រាក់ម្ដងឬក៏ពីរដងដោយសារតែភាគរយតាម SME Fed Watch នៅក្នុងខែ
ខែកញ្ញាយើងឃើញតួលេខมันមានការប្រែប្រួលទេការតម្លៃអត្រាការប្រាក់កាលពីមុនគឺ 52.4% ប៉ុន្តែបច្ចុប្បន្ននេះធ្លាក់មក 51.2% ហើយបើយើងបន្តកលេចរហូតដល់ទៅចុងឆ្នាំណាយើងឃើញភាគរយនៃការតម្លាអត្រាការប្រាក់កាន់តែខ្ពស់ទៅទៀតការតម្លាអត្រាការប្រាក់2ដងនោះមានរហូតដល់ទៅ 31.1% ការតម្លាអត្រាការប្រាក់ម្ដងគឺមានរហូតដល់ទៅ 41.1% ហើយតេតិនជាមួយនឹងទិន្នន័យដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកមិនតម្លាអត្រាការប្រាក់មានត្រឹមតែ 17.8% ទេខណៈដែលគោលនយោបាយនៃការកាត់បន្ថយអត្រាការប្រាក់ដែលកន្លងមកយើងតែងតែរំពឹងថាធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់នោះធ្លាក់មក 0% ទៅហើយនេះហើយគឺជាតួលេខដែលយើងកំពុងតែឃើញថាតើសហរដ្ឋអាមេរិកនឹងតម្លាអត្រាការប្រាក់ម្ដងឬក៏2ដងនៅក្នុងឆ្នាំ2026បើយើងកលេចឬក៏យើងមើលបន្តដល់ក្នុងឆ្នាំ2027ហ្នឹងការតម្លាអត្រាការប្រាក់មានរហូតដល់3ដងនោះដូចដែលខ្ញុំបានជម្រាបជូនបងប្អូនកាលពីខែឧសភាមកម្ល៉េះអញ្ចឹងគោលនយោបាយរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងស្ថានភាពប្រែប្រួលហើយតម្លៃមាសដែលបងប្អូនកំពុងតែឃើញដែលកំពុងតែមានការកើនឡើងឈរមក$4,000នេះគឺជាតម្លៃដែលវាឡើងឈរមករងចាំបន្ទាប់ពីតម្លៃអតិផរណាធ្លាក់ចុះប៉ុន្តែបើយើងមើលធៀបពិតមែនទែនតម្លៃអតិផរណាអត់បានធ្លាក់ចុះទេយើងនឹងឃើញរបាយការណ៍នៅក្នុងខែតទៅជាមួយនឹងខែកក្កដារបាយការណ៍អតិផរណានឹងបន្តការកើនឡើងនេះការសន្សំឬក៏ការព្យាករណ៍អំពីតម្លៃមាសនៅក្នុងឆ្នាំ2026គឺវាស្ថិតនៅក្នុងដំណើរនៅក្នុងឆ្នាំ2022នៅពេលដែលធនាគារកណ្ដាលសហរដ្ឋអាមេរិករៀបចំនៃការតម្លាអត្រាការប្រាក់មាសឈរនៅលើរឿងត្រឹងច្រើនជាងហើយស្ថានភាពនឹងប្រែប្រួលមាសឡើងធៀបជាមួយនឹងការតម្លាអត្រាការប្រាក់នៅពេលដែលតួលេខសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកឬក៏ម៉ាក្រូរបស់សហរដ្ឋអាមេរិកក៏បង្ហាញយ៉ាងច្បាស់អំពីភាពថមថយនិងគោលនយោបាយទាក់ទងជាមួយនឹងការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសរុបរួមនៅព័ត៌មានដែលបងប្អូនទទួលបានតម្លៃមាសដែលបានឡើង$4,000នៅក្នុងមួយអោននៅក្នុងពេលបច្ចុប្បន្នវាឡើងដោយសារតែភាគរយនៃការកាត់បន្ថយអត្រាការប្រាក់នៅក្នុងខែកក្កដានេះធ្លាក់ចុះប៉ុន្តែនិន្នាការនេះនឹងចាប់ផ្ដើមការឡើងមកវិញនៅក្នុងខែកញ្ញានិងក្នុងខែធ្នូត្បិតរលកបញ្ហាឬក៏តម្លៃប្រេងរបស់ពិភពលោកនឹងត្រឡប់មកវិញតែទៅជាមួយនឹងការព្យាករណ៍តម្លៃមាសនៅក្នុងរយៈពេលវែងមាសនៅតែបង្កើនឬក៏មាសស្ថិតនៅក្នុងចំណោមទ្រព្យសម្បត្តិដែលនឹងអាចកើនថ្លៃនៅក្នុងរយៈពេលវែង2ឆ្នាំឬក៏បន្ទាប់ពីគោលនយោបាយរបស់ហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកបង្ហាញភាពទន់ខ្សោយដូចខ្ញុំជំរាបខាងដើមអញ្ចឹងសេដ្ឋកិច្ចខ្សោយហើយមានការដំឡើងអត្រាការប្រាក់វិលក្នុងឆ្នាំ2022និងឆ្នាំ2023ដែលមានចាប់ផ្ដើមការឡើងខ្លាំងណាការឡើងខ្លាំងរហូតដល់ចុងឆ្នាំ2024មានស្ទុះឡើងតែម្ដងមាសឡើងធៀបជាមួយនឹងការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកចុងបញ្ចប់នៃវីដេអូខ្ញុំជំរាបជូនបងប្អូននៅតម្លៃមាសជាមួយនឹង support និង resistance របស់វាប្រចាំថ្ងៃសម្រាប់តម្លៃ support របស់មាសប្រសិនបើមាសនៅក្នុងថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,045វានឹងបន្តទៅ$4,030និង$4,010ហើយវានឹងបន្តធ្លាក់ចុះក្រោមទៅទៀតប្រសិនបើវាប៉ះនៅក្នុងតម្លៃ$4,010តែទៅជាមួយនឹង support resistance ឬក៏តម្លៃមាសស្ថិតនៅក្នុងកម្រិតខ្ពស់ប្រសិនបើមាសថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,070វានឹងបន្តទៅតម្លៃ$4,090និងបន្តទៅតម្លៃ$4,110និង$4,120ហើយនេះក៏ឲ្យតម្លៃតិចឬក៏ទាបទៀតដែរពីព្រោះចលនារបស់មាសនៅក្នុងពេលបច្ចុប្បន្នมันមាននិន្នាការខ្ពស់ឬក៏มันមាននិន្នាការនៃការធ្លាក់ចុះលឿនឬក៏ការឡើងលឿននោះទេក្នុងពេលបច្ចុប្បន្នអ្វីដែលបងប្អូនអាចរកបានព័ត៌មាននៅតាមបណ្ដាញសង្គមឬក៏ព័ត៌មានដែលបងប្អូនអាចទទួលគឺការវិភាគឬក៏ការដាស់រំលឹកឬក៏ការភ្ញាក់បងប្អូនឲ្យដឹងអំពីតម្លៃមាសចុះអ្នកខ្លះក៏មានការព្រមានសម្រាប់បងប្អូនដែលចង់រកស៊ីរបរចំនួនជួញដូរមាសជាការពិតការរកស៊ីរបរចំនួនជួញដូរមាសនៅក្នុងពេលដែលមិនមានភាពប្រកបប្រជាហើយចង់ទិញនៅក្នុងរយៈពេលខ្លីគឺជាការបដិបត្តិតែសម្រាប់ការសន្សំនៅក្នុងរយៈពេលវែងគឺជារឿងសុវត្ថិភាពត្បិតរាល់បណ្ដាធនាគារកណ្ដាលជុំវិញពិភពលោកនិងគោលនយោបាយសេដ្ឋកិច្ចរួមជាមួយនឹងគោលនយោបាយរូបិយហិរញ្ញវត្ថុរបស់ពិភពលោកសូម្បីតែរូបិយប័ណ្ណក៏មានការប្រកួតប្រជែងគ្នាដដែលនៅហើយបើសិនបើបងប្អូនមានអារម្មណ៍ថាត្រូវលក់មាសទាំងដែលមិនទាន់មានតម្រូវការលុយបារម្ភអំពីការខ្លាចឬក៏ការភ័យអំពីការធ្លាក់ចុះនៅតម្លៃមាសតាមរយៈការព្យាករណ៍ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអង្គុយស្វែងរកព័ត៌មានឲ្យបានច្រើនជាជាងពេលដែលមាសឡើងនាំគ្នាសម្រុកទិញពេលដែលមាសចុះ correction ណាពេលដែលមាសចុះតាមរយៈ correction របស់វាបងប្អូននាំគ្នាសម្រុកលក់ចេញអញ្ចឹងទិញក៏ខាតលក់ក៏ខាតអត់មានផលចំណេញទេលើកទឹកចិត្តម្ដងទៀតសម្រាប់អ្នកដែលសន្សំមាសនៅក្នុងរយៈពេលវែងវាគឺជាពេលវេលាសម្រាប់អ្នកទាំងអស់គ្នាសម្រាប់ការសន្សំនៅក្នុងរយៈពេលវែងគោលនយោបាយធនាគារសហរដ្ឋអាមេរិករួមជាមួយនឹងគោលនយោបាយភូមិសាស្ត្រសេដ្ឋកិច្ចរបស់ពិភពលោក
វាមិននៅឆ្ងាយគ្នាប្រហែលទេភាពប្រែប្រួលនឹងការឡើងតម្លៃមាសនឹងការឡើងហើយក៏នឹងឃើញមានអ្នកទិញមាសនៅក្នុងតម្លៃខ្ពស់ម្ដងទៀតផងដែរមាសបានឡើងវិញនៅក្នុងតម្លៃ$492នៅក្នុងមួយជីឬក៏ឡើងមកនៅឈរនៅក្នុងតម្លៃ$4050.70សេននៅក្នុងមួយអង្គយើងនឹងជំរាបជូន support និង resistance សម្រាប់បងប្អូនដែលតាមដានតម្លៃវាពីម្សិលមិញយើងមានរបាយការណ៍មួយប៉ុន្តែយើងក៏មានព័ត៌មានទាក់ទងជាមួយនឹងភូមិសាស្ត្រនយោបាយឬក៏សង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ុនផងដែរដោយសារតែយើងឃើញរបាយការណ៍ CPI ឬក៏អតិផរណារបស់សហរដ្ឋអាមេរិកនៅក្នុងខែមិថុនាបានធ្លាក់រហូតដល់ទៅ 3.5% ដែលការរំពឹងទុកនោះគឺ 3.8% អញ្ចឹងតម្លៃអតិផរណាធ្លាក់បានធ្វើឲ្យនិន្នាការនៃការរំពឹងនៃការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកមានភាពច្របូកច្របល់បន្តិចដោយភាគរយនៃការដំឡើងអត្រាការប្រាក់ធ្លាក់ចុះអញ្ចឹងយើងឃើញតម្លៃមាសមានការកើនឡើងមែនតែតម្លៃមាសទេមិនសិនមិញយើងក៏ឃើញផ្សារស្តុករបស់សហរដ្ឋអាមេរិកក៏មានការកើនឡើងផងដែរ Bitcoin ក៏មានការកើនឡើងដែរបន្ទាប់ពីទិន្នន័យឬក៏បន្ទាប់ពីគោលនយោបាយនៃការកាត់បន្ថយអត្រាការប្រាក់ធ្លាក់ចុះហេតុអីពីព្រោះនៅក្នុងពេលបច្ចុប្បន្នមនុស្សមិនសូវមានប្រាក់ទេអញ្ចឹងកាលណាបើសិនតែមានការដំឡើងអត្រាការប្រាក់បន្ថែមទៀតផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចកំពុងតែបន្តទៅទៀតការដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចចេញពីទ្រព្យសម្បត្តិមួយចំនួនក៏នឹងបន្តបន្ថែមទៅទៀតខណៈដែលលុយធំកំពុងតែដកចេញពីទីផ្សារកំពុងតែឈរមើលតើពួកគេនឹងខ្ជាក់លុយរបស់គេទៅទ្រព្យសម្បត្តិមួយណាក្នុងពេលបច្ចុប្បន្នច្បាស់ណាស់អ្វីដែលពួកគេនឹងបង់លុយចូលទៅក្នុងសេដ្ឋកិច្ចគឺការទិញបណ្ណបំណុលរបស់សហរដ្ឋអាមេរិកឬក៏ទិញបណ្ណបំណុលរបស់តំបន់អឺរ៉ុបនៅក្នុងពេលបច្ចុប្បន្នការជួញដូរមាសក្តីការទិញផ្សារហ៊ុនក្តីការជួញដូរ crypto ក្តីគឺត្រូវបានជួញដូរដោយអ្នកវិនិយោគតូចតែប៉ុណ្ណោះអញ្ចឹងហើយមកយើងឃើញទីផ្សារ crypto មិនមានការកើនឡើងខ្លាំងទីផ្សារមាសក៏មិនមានការកើនឡើងខ្លាំងហើយទីផ្សារតែទៅជាមួយនឹងផ្សារហ៊ុនក៏មិនមានការកើនឡើងខ្លាំងដែរអញ្ចឹងអត់ជារឿងចម្លែកទេគឺកំពុងតែរងចាំមើលរបាយការណ៍ឬក៏គោលនយោបាយនៃការដំឡើងឬក៏រក្សាអត្រាការប្រាក់អ្វីដែលយើងដឹងលុយធំប្រកាសជារត់ចូលទៅក្នុងបណ្ណបំណុលសិនហើយមុនបំរែបំរួលថ្មីមុនពេលដែលខ្ញុំនឹងបង្ហាញអំពីទិន្នន័យលម្អិតរបស់របាយការណ៍អតិផរណារួមជាមួយនឹងគោលនយោបាយនៃការកាត់បន្ថយឬក៏ដំឡើងអត្រាការប្រាក់សហរដ្ឋអាមេរិកខ្ញុំចង់បន្ថែមព័ត៌មានឲ្យបងប្អូនទាក់ទងជាមួយនឹងបញ្ហាភូមិសាស្ត្រនយោបាយដែលកំពុងតែកើតហើយក៏ស្ថិតនៅក្នុងភាពបញ្ច្រាស់នៅអ្វីដែលបងប្អូនទទួលបានទាក់ទងជាមួយនឹងរបាយការណ៍ CPI ផងដែររបាយការណ៍ CPI បង្ហាញថាអតិផរណាធ្លាក់ចុះ 3.5% ដោយសារតែមានបទជប់មាញ់កាលពីខែឧសភាកន្លងទៅប៉ុន្តែក្នុងពេលបច្ចុប្បន្នយើងអាចឃើញបានតែទៅជាមួយនឹងបទជប់មាញ់នឹងត្រូវបានដួលរលំទៅហើយរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ុនហើយក្នុងពេលបច្ចុប្បន្ននេះច្រកហូម៉ង់ឬក៏ច្រកហាម៉ូសតែទៅជាមួយនឹងការដឹកជញ្ជូនមានការវាយប្រហារគ្នាប្រេងតែទៅជាមួយតម្លៃ brand ហ្នឹងគឺការឡើងរហូតដល់ទៅ$85បូកមានថាវាឡើងចុះនៅក្នុងតំបន់ហ្នឹងពិភពលោកកំពុងតែបារម្ភទៅលើរឿងអតិផរណាត្រឡប់មកវិញហើយបំរែបំរួលតែទៅជាមួយនឹងសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ុនឡើងជាសង្គ្រាម proxy ហើយកាលពីមុនយើងគិតថាសហរដ្ឋអាមេរិកធ្វើសង្គ្រាមឲ្យជំនួសអ៊ីស្រាអែលហើយសម្រាប់អ៊ីរ៉ង់មានក្រុមភេរវកម្មមានហូទីមានយេម៉ែនឬក៏មានក្រុមភេរវកម្មផ្សេងៗដែលខ្លួននឹងយកមកធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីស្រាអែលប៉ុន្តែបច្ចុប្បន្នវាគឺជាសង្គ្រាមដាក់ចំមុខគ្នាបន្ទាប់ពីអ៊ីរ៉ុនប្រកាសក្នុងការសម្លាប់លោកដូណាល់ Trump យើងឃើញសហរដ្ឋអាមេរិកបាញ់រហូតដល់ទៅ3ដងកាលពីយប់មិញហើយអ៊ីរ៉ុននឹងក៏បានវាយប្រហារតាមមីស៊ីលនិងដ្រូនមកវិញដែរដើម្បីវាយកំទេចនៅទីតាំងយោធារបស់សហរដ្ឋអាមេរិកក្នុងនោះយើងក៏ឃើញបណ្ដាប្រទេសនៅអាស៊ីកាឡិចជាប់នៅជុំសមុទ្រនឹងក៏ចាប់ដើមចូលរួមក្នុងការវាយប្រហារដូចគ្នាដែរទៅលើប្រទេសអ៊ីរ៉ុនដូចគ្នាហើយតែទៅជាមួយនឹងការវាយប្រហារទៅលើកប៉ាល់ឬក៏នាវាដឹកប្រេងឬក៏ដឹកទំនិញក៏ចាប់ផ្ដើមកើតមានតាមរយៈពួកប្រដាប់អាវុធរបស់អ៊ីរ៉ុនដូចនេះច្រកហូម៉ូសបិទជាផ្លូវការលែងជាសង្គ្រាម proxy ប៉ុន្តែវាជាសង្គ្រាមតំបន់តែម្ដងហើយលើសពីសង្គ្រាមតំបន់វាគឺជាសង្គ្រាមដែលគេគិតថ្លៃពីពិភពលោកកន្លងទៅយើងឮអ៊ីរ៉ុនក៏ចង់យក 20% ពីការដឹកជញ្ជូនប្រេងឬក៏ទំនិញទាំងអស់ដែលឆ្លងកាត់ហូម៉ូសប៉ុន្តែបច្ចុប្បន្ននេះយើងឃើញលោកដូណាល់ Trump ក៏បានលើកឡើងពីគំនិតនេះដែរសហរដ្ឋអាមេរិកចង់យកតាក់ទងជាមួយនឹងសេវាការពារហ្នឹងរហូតដល់ទៅ 20% រាល់ការដឹកជញ្ជូនប្រេងឬក៏ដឹកជញ្ជូនទំនិញតាមច្រកហូម៉ូសឧទាហរណ៍បើសិនបើតម្លៃទំនិញមានតម្លៃរហូតដល់ទៅ100លានអញ្ចឹងគ្រាន់តែការបង់ fee តែទៅជាមួយនឹងការបង់សេវាការពារដែលសហរដ្ឋអាមេរិកនឹងការពារជូនហ្នឹងគឺអស់20លានហើយតែរឿងដែលយើងកំពុងតែនឹងឃើញបន្តទៅទៀតដែលអតិផរណាធ្លាក់ចុះ 3.5 នេះវាគ្រាន់តែជារឿងបន្តអាសន្នទេយើងនឹងឃើញស្ថានភាពតឹងតែងរបស់យោធាយើងនឹងឃើញការបិទ
តែទៅជាមួយនឹងច្រក Hormuz នឹងដដែលដែលប្រេង 20% របស់ពិភពលោកពឹងពាក់អាស្រ័យដឹកតាមច្រក Hormuz ហើយបច្ចុប្បន្ននេះប្រេងបច្ចុប្បន្នមានតម្លៃចុះថោកគឺដោយសារការកាត់បន្ថយការនាំចូលរបស់ប្រទេសចិនកាត់បន្ថយរហូតដល់ទៅ5លានបារ៉ែលនៅក្នុងមួយថ្ងៃជាតួលេខខ្ពស់ជាស្ថានភាពមួយធ្វើឲ្យតម្លៃប្រេងមានភាពនឹងណោប៉ុន្តែប្រសិនបើប្រទេសចិនចាប់ផ្ដើមនាំចូលមកវិញយើងនឹងឃើញតម្លៃប្រេងកើនឡើងលើសពីអ្វីដែលយើងកំពុងតែឃើញនៅក្នុងពេលបច្ចុប្បន្នផលប៉ះពាល់កំពុងតែបន្តប៉ះពាល់បណ្ដាប្រទេសដូចជាអារ៉ាប៊ីសាអូឌីអារ៉ាគុយវ៉ែតអារ៉ាប់រួមជាមួយនឹងកាតាអេរ៉ង់ខ្លួនឯងហ្នឹងក៏សិតតែជារងគ្រោះតាមរយៈការដួលរលំនៃការនាំចេញប្រេងរបស់ខ្លួនតម្លៃប្រេងតម្លៃហ្គាសតម្លៃឧស្ម័នតម្លៃសាំងសម្ភារៈវេចខ្ចប់សម្ភារៈតេតិនជាមួយនឹងកសិកម្មរួមទាំងជីគីមីផ្សេងទៀតនឹងការឡើងប៉ោងការខ្វល់ខ្វាយអំពីអតិផរណានឹងត្រឡប់មកវិញសម្រាប់អ្នកទាំងអស់គ្នាឬក៏សម្រាប់ពិភពលោកអញ្ចឹងហើយបានជា IMF ឬក៏ World Bank នៅតែរក្សាគោលជំហរក្នុងការព្យាករណ៍អំពីបញ្ហាអតិផរណាការឡើងនឹងធ្វើឲ្យមានផលប៉ះពាល់ទៅដល់ពិភពលោកទាំងមូលរួមជាមួយនឹងប្រទេសកម្ពុជាដែលយើងតែឃើញថាតម្លៃប្រេងធ្លាក់តែធ្លាក់មានមូលហេតុនៃការធ្លាក់ឡើងគឺមានមូលហេតុនៃការឡើងនេះគឺជាព័ត៌មាននៃភូមិសាស្ត្រតំបន់ដែលខ្ញុំជម្រាបជូនបងប្អូនដែលបងប្អូនអាចដឹងបានថាអ្វីឬក៏តួលេខដែលបងប្អូនកំពុងតែទទួលបាននៅព្រឹកនេះគឺជាតួលេខបញ្ច្រាស់សម្រាប់ខែក្រោយឥឡូវយើងចូលមើលទៅលើរបាយការណ៍អតិផរណារបស់សហរដ្ឋអាមេរិកយ៉ាងលម្អិតបន្តិចជាមួយខ្ញុំមិនសិនយើងទទួលបានរបាយការណ៍ CPI ការវាស់ស្ទង់អតិផរណាតាមរយៈអ្នកប្រើប្រាស់ដែលធ្លាក់មក 3.5 ការរំពឹងទុកគឺ 3.8 ហើយបើសិនជាយើងមើលអតិផរណានៅក្នុងការពីខែមុនខែឧសភានោះអតិផរណាបានកើនឡើងរហូតដល់ទៅ 4.2% ឯនោះជាតួលេខមួយខ្ពស់ដែលគេរំពឹងថាវានឹងមានផលប៉ះពាល់ខ្លាំងបន្ទាប់ពីបញ្ហាសង្គ្រាមបានបង្កើតឡើងហើយតុល្យភាពតេតិនជាមួយនឹងស្ថានភាពទូទៅនៃបរិយាកាសនៅប្រចាំបពានឹងជះកម្ដៅទៅដល់ទូទាំងពិភពប៉ុន្តែការធ្លាក់ចុះនេះនៅក្នុងពេលបច្ចុប្បន្នវាគ្រាន់តែជារឿងរ៉ាវបណ្ដោះអាសន្នទេហើយសម្រាប់តម្លៃមាសដែលបងប្អូនឃើញនៅក្នុងពេលបច្ចុប្បន្ននេះក៏ជារឿងរ៉ាវបណ្ដោះអាសន្នដែរឥឡូវនេះយើងមើលតារាងមួយទៀតតទៅជាមួយនឹងអតិផរណាស្នូរបស់សហរដ្ឋអាមេរិកដដែលអតិផរណាស្នូគេដកតម្លៃអាហារនិងតម្លៃធម្មពលចេញពីព្រោះតម្លៃអាហារនិងតម្លៃធម្មពលវាឡើងចុះមិនប្រកបទេវាឡើងចុះលឿនអញ្ចឹងកាលពីមុនគឺ 2.9% តទៅជាមួយនឹងអតិផរណាស្នូហើយបច្ចុប្បន្ននេះធ្លាក់មក 2.6% វាជាតួលេខយ៉ាងល្អប្រសើរសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកចង់បានយើងឃើញថាផ្សារស្តុកបានឡើងថ្លៃបានបំណុលលក់ដាច់ជាងមុនតម្លៃមាសមានការកើនឡើងតម្លៃប្រាក់មានការកើនឡើង crypto ឬក៏ Bitcoin ឬក៏ទ្រព្យសម្បត្តិ digital ហ្នឹងក៏មានការកើនឡើងខ្លាំងផងដែរត្បិតការធ្លាក់តម្លៃនៃតម្លៃធម្មពលរហូតដល់ទៅ 5.7% នៅក្នុងខែមិថុនានោះវាធ្វើឲ្យអ្នកវិនិយោគទាំងឡាយលែងមានការបារម្ភខ្លាំងអំពីស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកជាពិសេសនោះគឺគោលនយោបាយនៃការដំឡើងអត្រាការប្រាក់តែម្ដងឥឡូវបើយើងមើលពីរបាយការណ៍តទៅជាមួយនឹងការដំឡើងអត្រាការប្រាក់នៅក្នុងថ្ងៃទី29ខែកក្កដាឆ្នាំ2027នេះមុនរបាយការណ៍ CPI បង្ហាញចេញយើងឃើញថាតួលេខនៃការដំឡើងអត្រាការប្រាក់នៅថ្ងៃទី29វាមានភាគរយខ្ពស់ណាស់រហូតដល់ទៅ 41.7% ប៉ុន្តែបច្ចុប្បន្ននេះគឺតួលេខនេះធ្លាក់មក 16.6% អញ្ចឹងវាធ្លាក់ខ្លាំងណាស់តែទៅជាមួយនឹងការដំឡើងអត្រាការប្រាក់ហើយការរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅស្ថានភាពដដែលគឺស្ថិតនៅក្នុងតម្លៃ 83.4% ដោយតែខ្ញុំជំរាបជូនបងប្អូនកាលពីម្សិលមិញយើងនឹងមិនឃើញមានការដំឡើងអត្រាការប្រាក់នៅក្នុងថ្ងៃទី29ខែ7ឆ្នាំ2026នោះទេប៉ុន្តែយើងអាចមើលទៅលើគោលនយោបាយនៃការដំឡើងអត្រាការប្រាក់នៅក្នុងខែកញ្ញានិងនៅក្នុងខែធ្នូឆ្នាំ2026តើសហរដ្ឋអាមេរិកអាចនឹងដំឡើងអត្រាការប្រាក់ម្ដងឬក៏ពីរដងដោយសារតែភាគរយតាម SME Fed Watch នៅក្នុងខែកញ្ញាយើងឃើញតួលេខមិនមានការប្រែប្រួលទេការដំឡើងអត្រាការប្រាក់កាលពីមុនគឺ 52.4% ប៉ុន្តែបច្ចុប្បន្ននេះធ្លាក់មក 51.2% ហើយបើយើងបន្តកលេចរហូតដល់ទៅចុងឆ្នាំណាយើងឃើញភាគរយនៃការដំឡើងអត្រាការប្រាក់កាន់តែខ្ពស់ទៅទៀតការដំឡើងអត្រាការប្រាក់2ដងនោះមានរហូតដល់ទៅ 31.1% ការដំឡើងអត្រាការប្រាក់ម្ដងគឺមានរហូតដល់ទៅ 41.1% ហើយតេតិនជាមួយនឹងទិន្នន័យដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកមិនដំឡើងអត្រាការប្រាក់មានត្រឹមតែ 17.8% ទេខណៈដែលគោលនយោបាយនៃការកាត់បន្ថយអត្រាការប្រាក់ដែលកន្លងមកយើងតែងតែរំពឹងថាធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់នោះធ្លាក់មក 0% ទៅហើយនេះហើយគឺជាតួលេខដែលយើងកំពុងតែឃើញ
ថាតើសហរដ្ឋអាមេរិកនឹងដំឡើងអត្រាការប្រាក់ម្ដងឬក៏2ដងនៅក្នុងឆ្នាំ2026បើយើងកលេចឬក៏យើងមើលបន្តដល់ក្នុងឆ្នាំ2027ហ្នឹងការដំឡើងអត្រាការប្រាក់មានរហូតដល់3ដងនោះដោយតែខ្ញុំធ្លាប់បានជម្រាបជូនបងប្អូនកាលពីខែឧសភាមកម្លេះអញ្ចឹងគោលនយោបាយរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងស្ថានភាពប្រែប្រួលហើយតម្លៃមាសដែលបងប្អូនកំពុងតែឃើញដែលកំពុងតែមានការកើនឡើងចូលមក$4,000នេះគឺជាតម្លៃដែលវាឡើងឈរមករងចាំបន្ទាប់ពីតម្លៃអតិផរណាធ្លាក់ចុះប៉ុន្តែបើយើងមើលធៀបពិតមែនទែនតម្លៃអតិផរណាអត់បានធ្លាក់ចុះទេយើងនឹងឃើញរបាយការណ៍នៅក្នុងខែតទៅជាមួយនឹងខែកក្កដារបាយការណ៍អតិផរណានឹងបន្តការកើនឡើងដូចនេះការសន្សំឬក៏ការព្យាករណ៍អំពីតម្លៃមាសនៅក្នុងឆ្នាំ2026គឺវាស្ថិតនៅក្នុងដំណើរនៅក្នុងឆ្នាំ2022នៅពេលដែលធនាគារកណ្ដាលសហរដ្ឋអាមេរិករៀបចំនៃការកម្លាំងអត្រាការប្រាក់មាសឈរនៅលើរឿងត្រឹងច្រើនជាងហើយស្ថានភាពនឹងប្រែប្រួលមាសឡើងធៀបជាមួយនឹងការតម្លើងអត្រាការប្រាក់នៅពេលដែលតួលេខសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកឬក៏ម៉ាក្រូរបស់សហរដ្ឋអាមេរិកក៏បង្ហាញយ៉ាងច្បាស់អំពីភាពថមថយនិងគោលនយោបាយទាក់ទងជាមួយនឹងការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសរុបរួមនៅព័ត៌មានដែលបងប្អូនទទួលបានតម្លៃមាសដែលឡើង$4,000នៅក្នុងមួយអោននៅក្នុងពេលបច្ចុប្បន្នវាឡើងដោយសារតែភាគរយនៃការកាត់បន្ថយអត្រាការប្រាក់នៅក្នុងខែកក្កដានេះធ្លាក់ចុះប៉ុន្តែនិន្នាការនេះនឹងចាប់ផ្ដើមការឡើងមកវិញនៅក្នុងខែកញ្ញានិងក្នុងខែធ្នូត្បិតរលកបញ្ហាឬក៏តម្លៃប្រេងរបស់ពិភពលោកនឹងត្រឡប់មកវិញតែទៅជាមួយនឹងការព្យាករណ៍តម្លៃមាសនៅក្នុងរយៈពេលវែងមាសនៅតែបង្កើនឬក៏មាសស្ថិតនៅក្នុងចំណោមទ្រព្យសម្បត្តិដែលនឹងអាចកើនថ្លៃនៅក្នុងរយៈពេលវែង2ឆ្នាំឬក៏បន្ទាប់ពីគោលនយោបាយរបស់ហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកបង្ហាញភាពទន់ខ្សោយដូចខ្ញុំជម្រាបខាងដើមអញ្ចឹងសេដ្ឋកិច្ចខ្សោយហើយមានការដំឡើងអត្រាការប្រាក់វិលក្នុងឆ្នាំ2022និងឆ្នាំ2023ដែលមានចាប់ផ្ដើមការឡើងខ្លាំងណាការឡើងខ្លាំងរហូតដល់ចុងឆ្នាំ2024មានស្ទុះឡើងតែម្ដងមាសឡើងធៀបជាមួយនឹងការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកចុងបញ្ចប់នៃវីដេអូខ្ញុំជម្រាបជូនបងប្អូននៅតម្លៃមាសជាមួយនឹង support និង resistance របស់វាប្រចាំថ្ងៃសម្រាប់តម្លៃ support របស់មាសប្រសិនបើមាសនៅក្នុងថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,045វានឹងបន្តទៅ$4,030និង$4,010ហើយវានឹងបន្តធ្លាក់ចុះក្រោមទៅទៀតប្រសិនបើវាប៉ះនៅក្នុងតម្លៃ$4,010តែទៅជាមួយនឹង support resistance ឬក៏តម្លៃមាសស្ថិតនៅក្នុងកម្រិតខ្ពស់បើសិនបើមាសថ្ងៃនេះប៉ះនៅក្នុងតម្លៃ$4,070វានឹងបន្តទៅតម្លៃ$4,090និងបន្តទៅតម្លៃ$4,110និង$4,120ហើយក៏ឲ្យតម្លៃតិចឬក៏ទាបមែនពីព្រោះចលនារបស់មាសនៅក្នុងពេលបច្ចុប្បន្នมันមាននិន្នាការខ្ពស់ឬក៏มันមាននិន្នាការនៃការធ្លាក់ចុះលឿនឬក៏ការឡើងលឿននោះទេក្នុងពេលបច្ចុប្បន្នអ្វីដែលបងប្អូនអាចរកបានព័ត៌មាននៅតាមបណ្ដាញសង្គមឬក៏ព័ត៌មានដែលបងប្អូនអាចទទួលគឺការវិភាគឬក៏ការដាស់រំលឹកឬក៏ការភ្ញាក់បងប្អូនឲ្យដឹងអំពីតម្លៃមាសចុះអ្នកខ្លះក៏មានការព្រមានសម្រាប់បងប្អូនដែលចង់រកស៊ីរបរចំនួនជួញដូរមាសជាការពិតការរកស៊ីរបរចំនួនជួញដូរមាសនៅក្នុងពេលដែលមិនមានភាពប្រកបប្រជាហើយចង់ទិញនៅក្នុងរយៈពេលខ្លីគឺជាការបដិបត្តិតែសម្រាប់ការសន្សំនៅក្នុងរយៈពេលវែងគឺជារឿងសុវត្ថិភាពបិទរាល់បណ្ដាធនាគារកណ្ដាលជំវិញពិភពលោកនិងគោលនយោបាយសេដ្ឋកិច្ចរួមជាមួយនឹងគោលនយោបាយរូបិយហិរញ្ញវត្ថុរបស់ពិភពលោកសូម្បីតែរូបិយប័ណ្ណក៏មានការប្រកួតប្រជែងគ្នាដដែលនៅហើយបើសិនបើបងប្អូនមានអារម្មណ៍ថាត្រូវលក់មាសទាំងដែលមិនទាន់មានតម្រូវការលុយបារម្ភអំពីការខ្លាចឬក៏ការភ័យអំពីការធ្លាក់ចុះនៅតម្លៃមាសតាមរយៈការព្យាករណ៍ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអង្គុយស្វែងរកព័ត៌មានឲ្យបានច្រើនជាងពេលដែលមាសឡើងនាំគ្នាសម្រុកទិញពេលដែលមាសចុះ correction ណាពេលដែលមាសចុះតាមរយៈ correction របស់វាបងប្អូននាំគ្នាសម្រុកលក់ចេញអញ្ចឹងទិញក៏ខាតលក់ក៏ខាតអត់មានផលចំណេញទេលើកទឹកចិត្តម្ដងទៀតសម្រាប់អ្នកដែលសន្សំមាននៅក្នុងរយៈពេលវែងវាគឺជាពេលវេលាសម្រាប់អ្នកទាំងអស់គ្នាសម្រាប់ការសន្សំនៅក្នុងរយៈពេលវែងគោលនយោបាយធនាគារសហរដ្ឋអាមេរិករួមជាមួយនឹងគោលនយោបាយភូមិសាស្ត្រសេដ្ឋកិច្ចរបស់ពិភពលោកវាមិននៅឆ្ងាយគ្នាប្រមាណទេភាពប្រែប្រួលនឹងការឡើងតម្លៃមាសនឹងការឡើងហើយក៏នឹងឃើញមានអ្នកទិញមាសនៅក្នុងតម្លៃខ្ពស់ម្ដងទៀតផងដែរសូមអរគុណរាល់ការនិយាយរបស់ខ្ញុំវាគ្រាន់តែជាទស្សនៈរបស់បុគ្គលមិនមានឆ្លោះបញ្ចាំងអំពីនិន្នាការនយោបាយអង្គការចាត់តាំងលេខណាមួយរួមជាមួយនឹងស្ថាប័នលក់ឬក៏ជួញដូរមាសណាមួយផងដែរសូមអរគុណសូមជម្រាប
។